សួស្តីអ្នកនរគ្នាបាទស្វាគមន៍សាជាថ្មីទៅសាំងបាទស្វាគមន៍សាជាថ្មីមកកាន់ Channel Vita អញ្ចឹងដោយសារខ្ញុំខានជួបបងប្អូនដូចជា4ថ្ងៃហើយបាទបាទ4ថ្ងៃថ្ងៃនេះ5ថ្ងៃអញ្ចឹងថ្ងៃនេះខ្ញុំមកជួបបងប្អូនសាជាថ្មីបាទតើសុខសប្បាយឬអត់អីហ្នឹងហើយខ្ញុំមកកន្លែងព្រៃរបស់ហើយបងប្អូនឃើញហើយគឺទេសភាពស្អាតមែនតើបាទបាទអត់សោះស្អាតទេមិនដឹងថាម៉េចទេអញ្ចឹងខ្ញុំមានការងារធ្វើថ្ងៃនេះអត់ទាន់ដឹងថាការងារអីប៉ុន្តែមកទី1គឺប្រម៉ូត Channel ឲ្យប្អូនម្នាក់បាទប្អូនប្រុសម្នាក់ឈ្មោះថាភឿលីហោបាទគាត់បានឆាតមកខ្ញុំហើយខ្ញុំអត់បានប្រម៉ូតឲ្យពីថ្ងៃហ្នឹងអើយនិយាយរួមទៅប្រហែលថ្ងៃហើយតែថ្ងៃនេះខ្ញុំសូមចេញវីដេអូបាទធ្វើម៉េចបងប្អូនបើអត់ទាន់ subscribe ឲ្យគាត់ទេចូល subscribe ឲ្យគាត់ហើយដាក់សញ្ញាកណ្ដឹងផងខ្ញុំរៀបចំ link នៅខាងក្រោម description ហ្នឹងហើយហើយឥឡូវខ្ញុំមក3នាក់នោះបាទប្រុសស្អាតម្នាក់ទៀតអានោះប្រុសស្អាតប៉ណ្ណអើយអេប្រុសស្អាតហ្នឹងហើយដោយសារកន្លែងនេះគឺមានទេសភាពស្អាតអញ្ចឹងឆ្លៀតថតទៅអូខេឥឡូវតើចង់ឃើញទេទេសភាពស្អាតអីខ្លះអញ្ចឹងទៅទស្សនាដល់អ្នកនេះបាទអាយ៉ាទេសភាពស្អាតមែនឡើងខៀវហ៎បាទកន្លែងនេះគឺមានទឹកហូរហើយទឹកហូរនេះគឺមិនមែនធម្មតាទេបាទទឹកហូរនេះអូហូហូហូធ្លាក់មកនេះអើត្រូវហើយហើយធ្លាក់មកនេះគឺមានអឺមានអីគេចុញល្អលឯអើគឺមានទឹកជ្រោះនៅក្រោមនេះគឺបងប្អូនស្ដាប់ហើយឮសំឡេងមិនខ្លះអូខេយេឮសំឡេងព្រោះមែនតើបាទទឹកជ្រោះនេះអើឥឡូវឃើញបងនេះឥឡូវប្លង់នេះគឺស្អាតមែនទេណាវ៉ាវស្អាតអូខេឥឡូវស្អាតតែមកប្រហែល2កន្លែងហ្នឹងទេហើយខាងក្រោមហ្នឹងគឺអត់មានអីស្អាតទេបាទឥឡូវខ្ញុំទៅថតឲ្យបងប្អូនមើលទៀតមានអីខ្លះអូខូចអស់ហ្នឹងតិចតិចអស់ហ្នឹងតោះឥឡូវយើងមើលប៉ណ្ណឹងបានហើយយើងត្រឡប់ទៅការងាររបស់យើងវិញគឺខ្ញុំទៅរើថ្មបាទតិចទៀតដល់កន្លែងរើថ្មហើយដល់ឡើងវិញតាមណាចទេតាមនេះបានទេអូខេឡើងរួចបាទឥឡូវបងប្អូនឃើញហើយគឺបើសិនជាទេសភាពនៅកន្លែងនេះថតជាប្លង់វិញបាទជាប្លង់គឺស្អាតមែនទែនប៉ុន្តែបើយើងអត់ចេះថតទេថតស្អាតទេហើយខ្ញុំក៏មិនចេះថតដែរអញ្ចឹងពេលនេះខ្ញុំដើរត្រឡប់ឡើងលើវិញហើយបងប្អូនឃើញហើយនេះគឺកន្លែងនេះគឺអញ្ចឹងបាទឥឡូវសូមបិទកាមេរ៉ាសិនThank you.
បាទឥឡូវខ្ញុំមកដល់កន្លែងរើសថ្មហើយបាទកន្លែងហ្នឹងត្រូវរើសថ្មរើសចេញពីដីចកាគេចឹងវីដេអូនឹងមានតែប៉ុណ្្នឹងទេបាទចាំជួបគ្នាពេលក្រោយទៀតអញ្ចឹងខ្ញុំសូមជម្រាបលាបងប្អូនអស់គ្នាបាយបាយ